សូមជូនរឿងអាកុចនិងអាធានជាក្មេងសំណាងមានថ្ងៃមួយអាកុចដើរមកពីវាលស្រែក៏ដើរមកជួបសត្វឆ្មាដែលកំពុងលោតផ្លោតរួចអាកុចក៏ហៅអេអាសត្វឆ្មាសឯងនឹកយើងទេយើងកំពុងតែមកពីវាលឯងឆាប់លោតមកនេះមកទៅមកហើយឯងមកនេះមកអាឆ្មាសអើយយើងអីឮដំណឹងថាយើងអាចនឹងចិត្តទៅនៅផ្ទះសថីហើយក៏ឯងដឹងទេណូលោកសថីមករកឯងហើយយ៉ាលោកសថីដើមដល់ល្មមអាកុចឯងនឹងទៅនៅលោកផ្ទះលោកសថីដើម្បីឯងនឹងនៅបានសុខលោកសថីនឹងឲ្យលុយឯងយ៉ាងច្រើនឯងមិនបាច់ភ័យទេអាកុចពិតមែនហើយឯងទៅនៅផ្ទះយើងជួយការងារផ្ទះយើងឮថាឯងជាក្មេងឧស្សាហ៍ព្យាយាមពិតហើយលោកម្ចាស់ពិតហើយមិនបាច់ភ័យទេលោកម្ចាស់ខ្ញុំជាមនុស្សឧស្សាហ៍បន្ទាប់មកអាកុចរត់ទៅរត់មកនៅកន្លងលោកសថីព្រោះគេសប្បាយចិត្តថាបានទៅនៅផ្ទះលោកសថីឯងមិនបាច់ភ័យទេឲ្យតែឯងចំណាប់បែបនេះឯងទៅនៅផ្ទះយើងចោះយើងនឹងមើលថែឯងដឹងអត់តោះចឹងយើងនាំគ្នាទៅផ្ទះយើងអាកុចនេះហើយជាផ្ទះរបស់យើងឯងឃើញទេសតៈវាមានដ៏ធំស្កឹមស្កៃនេះនឹងឲ្យឯងនៅទីនេះតែជួយបបោសសម្អាតមើលថែនឹងនាំកូនយើងដើរលេងផងឬទេនោះកូនយើងគាត់រីបមកដល់ហើយបន្ទាប់មកអាធានក៏ដើរមកដល់រួចលោកសថីក៏ប្រាប់អាកុចថាអាកុចនោះហើយជាអាធានជាលោកប្រុសរបស់ឯងទៅស្ដាប់បង្គាប់គេមិនបាច់ភ័យទេលោកសថីទុកចិត្តលើខ្ញុំចោះអាកុចឯងនាំយើងដើរលេងអូខេនៅប្រុសចាំអាកុចនាំលោកប្រុសដើរលេងលោកប្រុសចាំដើរមកតាមអាកុចមកមិនបាច់ភ័យឡើយលោកពុកខ្ញុំដើរលេងជាមួយអាធានហើយលោកពុកសុំលោកពុកទៅដើរលេងជាមួយអាធានមកផ្លែ